វិបត្តិនយោបាយនៅក្នុងប្រទេសថៃហើយបើដូចជាមិនទាន់មានភាពល្អប្រសើរនៅឡើយនោះទេដោយការពីថ្ងៃពុធម្សិលមិញនេះក្រុមបតកោដែលភាគច្រើនសុទ្ធតែជានិស្សិតបានប្រមូលផ្តុំគ្នាឡោមព័ទ្ធនៅទីបញ្ជាការនគរបាលមួយថ្ងៃបន្ទាប់ពីមានការប៉ះទង្គិចគ្នាដែលហឹង្សាសូមទស្សនានៅព័ត៌មានលម្អិត ក្រុមបតកោនិស្សិតថៃ បានឡោមព័ទ្ធទីបញ្ជាការនគរបាលជាតិកាលពីថ្ងៃពុធម្សិលមិញអំឡុងពេលបាតុកម្មមួយដែលត្រូវបានធ្វើឡើងបន្ទាប់ពីមានមនុស្សយ៉ាងតិច55នាក់បានរងរបួសក្នុងនោះមាន6នាក់បានរងរបួសដោយគ្រាប់កំភ្លើងនៅក្នុងការប៉ះទង្គិចគ្នាដល់ខ្លាំងក្លានៃចិត្តរដ្ឋសភាកាលពីយប់មុន នៅក្នុងពេលវេលាដ៏តឹងតែងនោះវងមនុស្សដែលពោពេញដោយកំហឹងបានស្រែកជេរប្រមាថនិងបាញ់កំភ្លើងទឹកទៅលើក្រុមមន្ត្រីដែលត្រូវបានរារាំងនៅខាងក្នុងបរិវេណខាងក្រោយទ្វារដែកនិងរនាំងបន្លាលួសខណៈដែលអ្នកផ្សេងទៀតបានបិទច្រកចូលសំខាន់មួយទៅកាន់បរិវេណស្នងការនគរបាលថៃដោយប្រើថ្នាំពណ៌និងគំនូរប្រឆាំងនិងរេជីនីយមនិងប្រឆាំងរដ្ឋាភិបាល ការប្រមូលផ្ដុំគ្នានេះត្រូវបានគេហៅថាជាការសងសឹកចំពោះក្រុមនគរបាលដែលប្រើដៃធ្ងន់ក្នុងការបំបែកក្រុមអ្នកតវ៉ានៅក្បែរអាគារមួយកន្លែងជិតរដ្ឋសភាកាលពីថ្ងៃអង្គារកន្លងទៅក្រុមបាតុកោបានប្រមូលផ្ដុំគ្នាដោយស្ងប់ស្ងាត់ដើម្បីជំរុញការធ្វើកំណែទម្រង់គណៈសមាជិកសភាបានពិភាក្សាអំពីការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនៅក្នុងអាគារសភាមាត់ទន្លេ នគរបាលបានបាញ់អូស្មန်បង្ហូរទឹកភ្នែកនិងកណ្ដុងបាញ់ទឹកដោយប្រើសារធាតុធ្វើឲ្យរមាស់និងថ្នាំពណ៌ជ្រលក់ពណ៌ស្វាយដើម្បីបំបែកក្រុមបាតុកោហើយថែមទាំងបានគម្រាមប្រើគ្រាប់កំភ្លើងជ័រនៅក្នុងថ្ងៃដែលមានអំពើហិង្សាខ្លាំងបំផុតរហូតមកដល់ពេលនេះនៅក្នុងការតវ៉ាដែលបានអូសបន្លាយជាច្រើនខែកន្លងមកនេះ សកម្មភាពជាច្រើនរបស់ក្រុមអ្នកតវ៉ានៅពេលនេះកំពុងតែបង្ហាញឲ្យឃើញថាការតវ៉ានៅក្នុងប្រទេសថៃគឺកាន់តែរីករាលដាលខ្លាំងទៅហើយខណៈពេលដែលក្រុមសមាជិកសភាថៃច្រើនចោទការទាមទារធ្វើកំណែទម្រង់ពីសំណាក់ចលនាគាំទ្រប្រជាធិបតេយ្យយានិលំអិតនៅព័ត៌មាននេះកាន់តែពុះស្ដាប់បន្ថែមទៀតជួបជាមួយនឹងលោកណរិណាអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ BTV លោកណាឥឡូវនេះបើតាមប្រភពព័ត៌មានបានបញ្ជាក់ហើយគឺក្រុមសមាជិកសភាបានច្រានចោលនៅសំណើធ្វើកំណែទម្រង់ច្បាប់ដែលជាសំណើរបស់ក្រុមបាតកោប៉ុន្តែចង់នឹងបន្ថែមទៀតរាល់សំណើរបស់ក្រុមបាតកោត្រូវបានច្រានចោលទាំងអស់ឬក៏យ៉ាងណាដែរបាទកាលពីម្សិលមិញនេះរយៈពេល 5 ម៉ោងក្នុងពេលដែលបាតកោកំពុងតែតវ៉ានៅកន្លែងទីបញ្ជាការដ្ឋាននគរបាលក្រុងបាងកកហ្នឹង គឺសភាបានបោះឆ្នោតគាំទ្រសំណើ 2 គឺទាំងអស់មានសំណើ7មានទាំងពីក្រមបាតកោក្រមអង្គការសង្គមស៊ីវិលដែលមានការគាំទ្រពីក្រមអ្នកតវ៉ាគាំទ្រប្រជាធិបតេយ្យហ្នឹងហើយក្នុងនោះគឺកំណែទម្រង់ទាមទារឲ្យធ្វើទៅលើរដ្ឋាភិបាលគាំទ្រដោយយោធាកំណែទម្រង់ទៅលើរដ្ឋធម្មនុញ្ញដែលតាក់តែងដោយយោធានិងកែទម្រង់ស្ថាប័នព្រះមហាក្សត្រ ដែលគេហៅថាទៀមទាឲ្យមានការធ្វើកំណែទម្រង់កាត់បន្ថយអំណាចព្រះមហាក្សត្រជាដើមក៏ប៉ុន្តែសំណើសំខាន់ៗដែលជាការទៀមទានោះត្រូវបានទាត់ចោលទាំងអស់ហើយក្នុងនោះគឺមានសំណើពីរខាងសំណើមួយពីខាងរដ្ឋាភិបាលនិងខាងគណៈបព្វប្រឆាំងគឺទៀមទាឲ្យសេចក្តីស្នើច្បាប់នឹងគឺទៀមទាឲ្យសរសេររដ្ឋធម្មនុញ្ញឡើងវិញឬក៏ធ្វើកំណែទម្រង់សំខាន់ៗដែល គេថាមិនដើរតាមលំអានប្រជាធិបតេយ្យជាដើមហើយមួយផ្នែកមួយទៀតគឺសំណើដូចគ្នាដែរទេគឺការធ្វើកំណែទម្រង់រដ្ឋធម្មនុញ្ញឬក៏ការកែប្រែរដ្ឋធម្មនុញ្ញប៉ុន្តែជាសំណើពីប្រជាពលរដ្ឋដែលមានការគ្រប់គ្រងពីក្រមចលនាប្រជាធិបតេយ្យនឹងដូចគ្នាមួយទៀតសំណើទី 7 នោះគឺសំណើរបស់ក្រមអង្គការសង្គមស៊ីវិលដែលមានការគ្រប់គ្រងច្រើនពីក្រមអ្នកតវ៉ានឹងគឺទៀមទាឲ្យសរសេររដ្ឋធម្មនុញ្ញថ្មីគ្រប់ជំពូកគឺរៀបចំថ្មីទាំងអស់គឺមិនអាចយកតាមលំអានចាស់ឆ្នាំ
2017 ហ្នឹងទេគឺសរសេរថ្មីសុខសាន្តហើយលុបចោលរដ្ឋធម្មនុញ្ញចាស់ហ្នឹងឲ្យសរសេរគ្រប់ជំពូកឡើងវិញដោយដាក់ឲ្យស្ថាប័នព្រះមហាក្សត្រស្ថិតនៅក្រោមរបបជារាជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញប៉ុន្តែសំណើនេះក៏ត្រូវបានទាត់ចោលដែរដូច្នេះសំណើទទួលបានអនុម័តកាលពីម្សិលមិញនេះគឺមានតែ2ទេគឺការធ្វើកំណែតម្រង់ទៅវិសោធនកម្មរដ្ឋធម្មនុញ្ញបានបោះឆ្នោតគាំទ្រកាលពីម្សិលមិញហើយក៏ប៉ុន្តែរឿងសំខាន់នៅត្រង់ថាតើនឹងត្រូវធ្វើការទៅលើកំណែតម្រង់នេះក្នុងរយៈពេលយូរប៉ុណ្ណាព្រោះថាគណៈកម្មការដែលនឹងត្រូវបង្កើតគណៈកម្មការរសេរដ្ឋធម្មនុញ្ញនេះនឹងត្រូវបង្កើតឡើងលុះត្រាតែសំណើទាំង2នេះដាក់ជូនព្រះមហាក្សត្រឡាយផុសលេខាហើយបានបង្កើតគណៈកម្មការសរសេរឬក៏ព្រៀងរដ្ឋធម្មនុញ្ញថ្មីនេះហើយត្រូវការសមាជិកពីខាងណាខ្លះដែលត្រូវដាក់បញ្ចូលនៅក្នុងគណៈកម្មការសរសេររដ្ឋធម្មនុញ្ញអញ្ចឹងនេះគ្រាន់តែជាជំហានទី1គឺមានការបោះឆ្នោតគ្រប់ត្រួតទៅលើសំណើ2ដែលជាការទៀមទាដែរប៉ុន្តែគេថាមិនមែនជារឿងសំខាន់ទេអ្វីដែលគេទៀមទាចង់បានខ្លាំងជាងគេគឺគេចង់ឲ្យលោកប្រយុទ្ធនាយករដ្ឋមន្ត្រីនឹងចុះចេញពីតំណែងទី2គឺចង់ឲ្យកាត់បន្ថយនៅអំណាចពីព្រះមហាក្សត្រមហាវីរាលង្កនហើយទី3គឺឲ្យកែរដ្ឋាភិបាលសូមឲ្យធ្វើកំណែតម្រង់រដ្ឋាភិបាលដោយសារស្ថាប័នប្រតិភិគឺមានសមាជិករហូតដល់250ដែលតែងតាំងដោយយោធាសុទ្ធសាធទាំងទីគឺចង់ឲ្យកែតម្រង់កន្លែងនេះគឺឲ្យជ្រើសចេញពីការបោះឆ្នោតរបស់ប្រជាពលរដ្ឋសម្រាប់ស្ថាប័នប្រតិភិក្នុងប្រទេសថៃតែក្រុមបតកោមានការពេញចិត្តដែរទេនៅពេលដែលសមាជិកសភាយល់ព្រមឬក៏សម្រេចទៅលើសំណើតែចំនួន2នៅក្នុងចំណោមសំណើទាំង7របស់ក្រុមបតកោហើយក្រុមបតកោទាំងអស់នោះបានតាំងចិត្តនឹងធ្វើអ្វីជាបន្តទៀតពាក់ព័ន្ធទៅនឹងវិបត្តិមួយនេះបាទក្រោយពីសភាបានបោះឆ្នោតគ្រប់គ្រងលើសំណើ2ហើយក្រុមបតកោក៏នៅតែបន្តការតវ៉ាខាងក្រុម Free Youth គឺក្រុមយុវជនសេរីគឺបានចេញសេចក្តីថ្លែងការណ៍ថាការបោះឆ្នោតនេះបង្ហាញថារដ្ឋាភិបាលគ្មានចេតនាក្នុងការដោះស្រាយការទាមទាររបស់ប្រជាពលរដ្ឋទេហើយក៏មិនដើរតាមក៏គ្មានចេតនាដើរតាមឆន្ទៈរបស់ប្រជាពលរដ្ឋដែរដោយសារតែអ្វីដែលសំខាន់គេចង់បាននោះគឺចង់ឲ្យរដ្ឋធម្មនុញ្ញថៃត្រូវសរសេរទៅតាមគេហៅថារបបរាជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញក្រោយពីរដ្ឋធម្មនុញ្ញរបបរាជានិយមផ្ដាច់ការរបស់ថៃត្រូវបានបំផ្លាញចោលត្រូវបានលុបចោលក្នុងឆ្នាំ1932មកដល់ពេលនេះគឺទាមទារឲ្យឆ្លងកាត់ពេលវេលាឆ្លងកាត់ពេលវេលាច្រើនគឺថៃឆ្លងកាត់រដ្ឋធម្មនុញ្ញរហូតដល់20ហើយដូច្នេះឥឡូវនេះគឺធំឲ្យមានការកែប្រែបើមិនកែប្រែការទាមទាររបស់គឺពួកគេឬក៏ថាការទាមទាររបស់ពួកគេទាំងអស់នេះមិនបានឆ្លើយតបទេពួកគេនឹងបន្តការតវ៉ាតទៅទៀតឥឡូវនេះគឺទោះបីជាមានការបង្ក្រាបយ៉ាងណាដោយស្ថានភាពហាក់ដូចជាពុះកញ្ជ្រោលខ្លាំងឡើងដែលការទៀមទារបស់ពួកគេនេះទោះបីមិនបានឆ្លើយតបក៏ដោយហើយមានការបង្ក្រាបដោយការតវ៉ារបស់គេពួកគេគឺបានបដិញ្ញាថានឹងធ្វើការបន្តទៀតលុះត្រារហូតដល់តែការតវ៉ាឬក៏សំណើទាំងនោះបានទទួលជោគជ័យបាទចាយើងនៅតែបន្តតាមដានជីវបន្តទៀតដោយសារតែឥឡូវនេះសំណើទាំង7គឺយល់ស្របតែ2ទេប៉ុន្តែ2ហ្នឹងគឺមិនជាសំខាន់ប្រមាណនោះទេហើយយើងនឹងចង់ដឹងបន្ថែមទៀតថាតើវិបត្តិនេះនឹងអាចបញ្ចប់នៅក្នុងពេលណាដែរសូមអរគុណលោករណាសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះបាទអរគុណ